ពេលដែលយើងចាប់ផ្ដើមស្នេហាបងនឹងជីវ៉ាធ្លាប់ស្នេហាអ្វីខ្លាំងម្តេចក៏ពេលនេះអូនទេចរុកបងហើយស្នេហាយើងពីមុនអូនធ្លាប់ស្នេហាថាមិនទៅណាចោលគ្នាឡើយតែពេលនេះត្រានត្រើយអូនភ្លេចអស់ហើយមានទេប្រលឹង ដែលអូនធ្លាប់សន្យាថាអូនស្មងតែរូបមងតែពេលនេះស្រងនួនឡងអូនទៅចោលមងជ្រើយយករូបគេឬមួយបងក្រមិនសាសំនឹងនាងមេទើបអូនប្រាញ់ស្នេហ៍ ជ្រើសយករូបគេមកជុំនុំមកមកពីមកក្រមិនអាចមើលថែនួនឡងទើបស្រស់ស្នេហ៍ស្នងអូនទៅចង់បងជ្រើសយករូបគេជាកូនអ្នកមាន hai trong miền tây chùn po ai ôn nâng kê miền đầy sóc pi thi ai ninh to tới mục bong lên rung khán ru con tiệt hai ដែលអូនធ្លាប់សន្យាថាអូនស្មងតែរូបបងតែពេលនេះស្រងនួនឡងអូនទៅចោលមកជ្រើសយករូបគេឬមួយបងក្រមិនសាសំនឹងនាងមេទើបអូនប្រាញ់ស្នេហ៍ ជ្រើសយករូបគេមកជុំនុំបងមកពីបងក្រមិនអាចមើលថែនួនឡងទើបស្រស់ស្នេហ៍ស្នងអូនទៅចង់បងជ្រើសយករូបគេជាកូនអ្នកមាន hai trong miền tây chùn po ai ôn nâng kê miền đầy sóc pi thi ai ninh to tới mục bong lên rung khán ru con tiệt hai